mình đangធ្វើ video ពីអីគេទេថ្ងៃនេះបងប្អូនធ្វើពីទូរស័ព្ទធ្វើពីកាមេរ៉ាធ្វើពី computer អូខេឥឡូវធ្វើអញ្ចេះវិញបាទអញ្ចឹងជាការកំសាន្តអបសុកលេងទេបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំចង់ចែកចម្លែកបងប្អូនទាំងអស់គ្នាអំពីគេហៅថារបៀបធ្វើ vlog បាទបើសិនជាយើងចូលចិត្តធ្វើ vlog ប៉ុន្តែយើងអត់សូវចេះនិយាយអត់សូវគេហៅថាអត់សូវពិនក្នុងការនិយាយស្ដីអត់សូវពិនក្នុងការរៀបរាប់ប្រាប់ទីកន្លែងមួយទៅទីកន្លែងមួយអញ្ចឹងទៅបាទធ្វើដូចខ្ញុំបាទបងប្អូនចាំមើលទាំងអស់គ្នាបាទមើលហើយចាំរៀនតាមទាំងអស់គ្នាណាពួកអីយើងជាអ្នកគេហៅថាមិនទាន់ professional ទេមិនទាន់ធ្វើបានល្អទេប៉ុន្តែវាអាចគេថាវាគ្រាន់បើដែរណាពួកអីយើងមិនចាំបាច់និយាយទេក្នុងវីដេអូរបស់យើងថតទៅណាថតទៅហើយដាក់ play ដាក់អីទៅដូចខ្ញុំធ្វើដូចខ្ញុំចឹងបងប្អូនចាំមើលទាំងអស់គ្នា